មូលហេតុដែលបង្ហាញថាការគិតច្រើនគឺមានគ្រោះថ្នាក់ខ្លាំងនិងវិធីដើម្បីព្យាបាលអាការៈនេះពេលមានរឿងស្មុគស្មាញអ្វីមួយការគិតច្រើនគឺជារឿងដែលមិនអាចជៀសផុតឡើយប៉ុន្តែអ្នកត្រូវដឹងថាការគិតច្រើនពិតជាអាចនាំមកនូវផលប៉ះពាល់យ៉ាងខ្លាំងដែរដូច្នេះអ្នកគួរតែអនុវត្តវិធីខាងក្រោមនេះដើម្បីព្យាបាលអាការៈគិតច្រើន1រកអ្វីមកមិនឡប់ការគិតច្រើនតែតើកើតមានឡើងដោយសារតើការគិតស្រមើស្រមៃជានិច្ចដែលធ្វើឲ្យអ្នកមានអារម្មណ៍ព្រួយបារម្ភរសាត់រសល់អន្តរន្តែងនៅពេលដែលអ្នកមានអារម្មណ៍ថាគូក្បាលរបស់អ្នកនៅតែវល់រហូតនោះអ្នកត្រូវតែបញ្ឈប់វាអ្នកគួរតែដកដង្ហើមចូលឲ្យវែងវែងហើយរកនឹកពីអ្វីផ្សេងដូចជាការដើរលេងមើលទូរទស្សន៍និងនិយាយលេងជាមួយមិត្តភ័ក្តិឬក្រុមគ្រួសារ2មើលពិភពលោកក្នុងផ្លូវល្អការគិតច្រើនធ្វើឲ្យអ្នកមើលឃើញពិភពលោកកាន់តែតូចជីវិតត្រូវប្រឈមនឹងបទពិសោធន៍ខុសៗគ្នាខ្លះគឺបទពិសោធន៍ល្អហើយខ្លះទៀតគឺបទពិសោធន៍ដែលឈឺចាប់ប៉ុន្តែបើសិនជាអ្នកគិតច្រើនពីវាពេកវាមិនអាចធ្វើឲ្យអ្នកគិតពីអ្វីបានទៀតទេ3ហ៊ានប្រឈមមុខនឹងជំនះការគិតច្រើនធ្វើឲ្យអ្នកជាប់គាំងនឹងមិនអាចទៅណាបានទេជីវិតរបស់អ្នកនឹងស្រស់បំព្រងនិងល្អជាងមុននៅពេលដែលអ្នកហ៊ានចេញពីភាពសំណុកស្រួលហើយស្វែងរកអ្វីដែលប្លែក